បងស្មាក់មេត្រីសម្រាប់ម៉ែស្ដីខ្លាចខ្លៃគាត់ប្រកែកគាត់ប្រកាន់ថាបងមិនល្អមិនសមគឺជាកូនអ្នកស្រែមានការងារគិតតែពីដើរដែរមិនជួយពុកម៉ែធ្វើស្រែចំការអូបងក៏ទៅគិតអីអើបងក៏ទៅថៃត្បិតអីមិននៅផ្សារមានប្រាក់មានកាក់ចែកមិនអស់ទេណាស្រែបងរកថៃតាគាត់ប្រមាគាបើយកកូនកបៃបញ្ចឹងវិញដីមានដំណីមានសេះមានជូកគាត់គេយកប្រមាណក៏មិនខ្វះហើយបងក៏មានណាស់សួយចាស់ក៏កណ្ដាស់ដែរមិនពេកទេថាគូបងមានណាទៅដល់ឆ្នាំនេះបងគាត់ឆ្លូតបងក៏ពលមានចាស់ជួយគេកាត់សាសង្ស័យអ្នកកំពុងស្មឺយ៉ាងណាមើលជីស្កាយប្រដងជីស្កាយឲ្យឡង